នាំនឹងវាអត់ល្អអញ្ចឹងគាត់បានប្រាប់មកកាន់ខ្ញុំទៅថាប្រជាជននឹងគួរតែសាមគ្គីគ្នាតម្លាក់ចោលទៅព្រោះអីតាមព័ត៌មានដែលគាត់ស្ដាប់កន្លងមកប្រទេសកម្ពុជាយើងនឹងនេះថ្នាក់ដឹកនាំយើងនេះវាកេរឈ្មោះវាអត់ល្អទេគាត់និយាយចឹងគាត់ថាមានរឿងជាច្រើនទៀតមែនខ្ញុំខ្ញុំមិនមែនខ្ញុំអត់ដឹងទេណាខ្ញុំខ្ញុំនៅកូរ៉េ10ឆ្នាំជាងហើយ10ឆ្នាំហើយអញ្ចឹងមិនមែនខ្ញុំល្ងងខ្ញុំស្ដាប់ព័ត៌មានមិនបានខ្ញុំមិនដឹងថាគេនិយាយពីអីខ្មែរពីខ្មែរយើងទៅពីបញ្ហាសង្គ្រាមជំនួសព្រំដែនហើយរឿងពុកអលួយកន្លងកន្លងមកណាតែខ្ញុំអត់ដឹងមិនមែនខ្ញុំស្ដាប់ខ្ញុំដឹងព័ត៌មានតែមិនបាច់ចាំពួកគាត់មកសួរនាំខ្ញុំទេតែខ្ញុំមានអារម្មណ៍ថាខ្ញុំឈឺចាប់ហេតុអីបានកំហុសរបស់អាមនុស្សមួយចំនួនសោះវាមិនវាដឹកនាំប្រទេសរកទៅផ្លូវអន្តរាយហើយអឺបែរជាកំហុសទាំងអស់នេះធ្លាក់មកលើប្រជាជនហើយប្រជាជននៅក្នុងស្រុកវិញស្ងាត់ឲ្យឈឹងអត់ដឹងព័ត៌មានអីច្បាស់ដូចបងប្អូនដែលនៅរស់នៅក្រៅស្រុកទេអញ្ចឹងបានខ្ញុំថាខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាមេត្តាតាមដានព័ត៌មានប្រទេសយើងឲ្យបានច្រើនផងតាមដានហើយចូលរួមធ្វើទាំងអស់គ្នាផងហើយមិនចង់រស់នៅជាប្រជាជនដែលគេចោទកាន់អញ្ចឹងមួយជីវិតឬក៏យ៉ាងណា។